ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដែលព័ត៌មាននេះដែរគឺមានចំណងជើងថាសាន់សុងជុនចាសនិយាយថា BTIP បានទៅរកនាងហើយសុំលេខទូរស័ព្ទរបស់នាងចាពិបាកនិយាយណាស់ថាអ្នកណាសំណាងជាងអ្នកណានៅលើកញ្ចក់ទូរទស្សន៍របស់ MBC ក្នុងកម្មវិធី Radio Star នេះពេលថ្មីៗនេះមានការចូលរួមពីសំណាក់តារាចម្រៀងចាសាន់សុងជុនក្នុងនោះដែរនាងបាននិយាយអំពីមិត្តភាពរបស់នាងនឹង BTIV ចាដែលគួរឲ្យចាប់អារម្មណ៍ក្នុងកម្មវិធីនោះសាន់សុងជឿនបានបង្ហាញឲ្យគ្រប់គ្នាឃើញថាខ្លួនជានារីម្នាក់ដែលមានទេពកោសល្យជាច្រើនដោយនាងបង្ហាញជំនាញរបស់នាងនៅក្នុងការប្រកួតមួយហើយបង្ហាញពីសមត្ថភាពប្រដាល់ផងដែរចាប៉ុន្តែអ្វីដែលទាក់ទាញការចាប់អារម្មណ៍បំផុតនោះគឺនៅពេលដែលនាងរៀបរាប់ពីបុរសសង្ហានិងមានទេពកោសល្យបំផុតវីចាចានាងបានបង្ហាញថាវីគឺជាមនុស្សម្នាក់ដែលបានមករកនាងចាមករកនាងមុន BTI វីបានមករកខ្ញុំហើយប្រាប់ខ្ញុំថាគាត់ជាអ្នកគ្រប់គ្រងរបស់ខ្ញុំដូច្នេះហើយគាត់ក៏បានផ្លាស់ប្ដូរលេខភ្លាមៗនៅនឹងកន្លែងចាសាន់សុងជឿនរៀបរាប់ BTI វីពិតជាសំណាងដែលមានឱកាសបានប្ដូរលេខទូរស័ព្ទជាតារាចម្រៀងដែរចាជានិមិត្តរូបគាត់បែបនេះចាយ៉ាងណាអ្នកគ្រប់គ្រងរបស់ BTIV ចាទុកចិត្តនឹងច្រណែនចាសាន់សុងជឿនមិនបានទេដែលត្រូវបាន BTIV ចូលទៅចិត្តចាចឹងតទៅនឹងអត្តបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានសម្រាប់នឹងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា